សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសម្រាយរឿងមួយដែលមានចំណងជើងថាគ្រូពេទ្យមេធ្មប់ហើយសាច់រឿងយើងដំបូងហ្នឹងគឺមានបរិមម្នាក់ដើរជាមួយលោកតាអញ្ចឹងណាហើយក៏បានពោះចឹកហើយបរិមម្នាក់នោះក៏បានប្រាប់លោកតាថាលោកតាអើយខ្ញុំឈឺចាប់ណាស់ដូចជាមានសត្វអវ័យចម្លែកមកខាំខ្ញុំអញ្ចឹងលោកតាគាត់ថាហឺហេតុអវ័យហេតុអវ័យទៅស្រាប់តែមួយសធុះក្រោយមកក៏មានលោកគ្រូពេទ្យមេធ្មប់យើងហ្នឹងក៏ចេញមកពីខាងក្រោយហើយក៏បានប្រាប់លោកតាថាលោកតាឯងត្រូវតែហៅឡានអីយកមកដឹកគេទៅដើម្បីយកទៅសង្គ្រោះហើយលោកតានោះក៏បានប្រញាប់រត់ឡើងលឿនដើម្បីទៅយកឡានដើម្បីមកសង្គ្រោះចៅរបស់គាត់សម្រាប់ទៅពេលនោះដែរលោកតាក៏បានចុះមកឃើញបរិសដែលត្រូវរបួសនោះក៏បាត់បង់គ្រាប់ភ្នែកទាំងគូហើយក៏បានឆ្ងល់ថាប្រហែលជាលោកគ្រូពេទ្យនោះហើយហើយលោកគ្រូពេទ្យទៅពេលបានខ្វេះភ្នែកគេហើយយកមកបរិភោគហើយលោកគ្រូពេទ្យមានអារម្មណ៍ថាឆ្ងាញ់ជាតិខ្ទិះតែម្ដងចំណែកឯលោកគ្រូពេទ្យនោះក៏បានទៅសូត្រមន្តគាថាដើម្បីហៅបិសាចមួយម្យ៉ាងដែលមានមាសធំហើយក៏បានប្រើឲ្យទៅខ្វេះភ្នែកអ្នកភូមិហើយចាប់អ្នកភូមិដើម្បីយកមកឲ្យគ្រូពេទ្យធ្មប់មួយនោះរួចពេលក្រោយមកបិសាចនោះក៏បានធ្វើតាមលោកគ្រូពេទ្យនោះក៏បានចាប់បរិសម្នាក់ដែលមានរូបរាងសង្ហាដើម្បីយកមកឲ្យលោកគ្រូពេទ្យពេលនោះដែរលោកគ្រូពេទ្យបានខ្វេះភ្នែករបស់បរិសនោះអស់ទាំងសងខាងតែម្ដងហើយបិសាចនោះក៏ស៊ីខ្លួនប្រាណបរិសម្នាក់នោះទៅហើយលុះពេលព្រឹកឡើងហេតុតែអ្នកភូមិបាត់គ្នាច្រើនពេកនិងបាត់សមាជិកគ្រួសារក៏បានតវ៉ាហើយរកដំណោះស្រាយដើម្បីជួយអ្នកភូមិផ្សេងផ្សេងទៀតកុំឲ្យមានបញ្ហាដូចនេះទៀតអញ្ចឹងលោកអ៊ំម្នាក់ក៏បាននឹកឃើញទៅដល់លោកគ្រូមហាអេសីដែលនៅក្នុងព្រៃពេលនោះលោកតាអេសីក៏បាននិយាយទៅប្រាប់កូនសិស្សថាឯងដល់ពេលទៅជួយអ្នកភូមិហើយពេលនោះកូនសិស្សក៏បាននិយាយថាមិនអីទេលោកគ្រូចាំខ្ញុំទៅជួយអ្នកភូមិដើម្បីឲ្យអ្នកភូមិបានសុខសាន្តនៅពេលនោះដែរបិសាចនោះក៏បានចាប់អ្នកភូមិម្នាក់ទៀតយកមកឲ្យមេធ្មប់នោះហើយអ្នកភូមិបាននិយាយថាឯងនឹងត្រូវស្លាប់ដោយវេទនាអាគ្រូពេទ្យចងរៃលោកគ្រូពេទ្យមិនខ្វល់ទេហើយក៏បានថាឲ្យបរិសម្នាក់នោះហើយក៏បានខ្វេះភ្នែកបរិសម្នាក់នោះចេញមកក្រៅទាំងពីរហើយបិសាចក៏បានស៊ីខ្លួនគេទៅហើយមួយសន្ធុះក្រោយមកក៏មានបរិសសង្ហាដែលចេះមន្តអាគមគាថាដូចជាបិសាចនោះដែរក៏បានចេញមកដើម្បីជួយអ្នកភូមិហើយលោកតាអ្នកជាអ្នកភូមិក៏បាននិយាយថាយើងត្រូវតែរកដំណោះស្រាយដើម្បីជួយអ្នកភូមិបើមិនដូច្នេះទេយើងត្រូវបាត់បង់អ្នកភូមិច្រើនណាស់នៅពេលនិយាយគ្នាចប់បរិសម្នាក់នោះក៏បានដើរចូលទៅក្នុងព្រៃដើម្បីសូត្រមន្តគាថាដើម្បីហៅបិសាចដែលជាមនុស្សអាក្រក់នោះហើយបិសាចក៏បានចេញមកហើយបរិសម្នាក់នោះក៏បានបញ្ចុះបញ្ចូលបិសាចឲ្យស្ដាប់តាមខ្លួនហើយធ្វើអំពើល្អវិញដើម្បីឲ្យខ្លួនឯងក្លាយទៅជាមនុស្សពេលនោះបិសាចក៏ខឹងនឹងលោកគ្រូពេទ្យយ៉ាងខ្លាំងដោយដឹងថាលោកគ្រូពេទ្យបានបោកគេប្រើហើយប្រើឲ្យសម្លាប់មនុស្សដោយហេតុតែគេមិនចង់សម្លាប់មនុស្សទេតែជឿតាមលោកគ្រូពេទ្យអញ្ចឹងណាហើយរឿងនោះក៏បានចប់តែត្រឹមនេះដែរហើយបិសាចបានសម្លាប់លោកគ្រូពេទ្យស្លាប់បាត់បង់ជីវិតបាត់ទៅអរគុណច្រើនសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ